មានព្រានបរបាញ់សត្វម្នាក់ដើរចូលព្រៃដើម្បីបរបាញ់សត្វហើយនៅថ្ងៃមួយគាត់ក៏បានឃើញសត្វឆ្លួសកំពុងតែស៊ីស្មៅនៅក្រោមដើមអង្ក្រងហើយនៅលើដើមនោះមានបញ្ញាក្អែកមួយព្រាមនោះក៏លើកធ្នូដើម្បីបាញ់ប៉ុន្តែបាញ់មិនត្រូវឆ្លួសនោះទេស្អែកឡើងគាត់ដើរមកកន្លែងដដែលទៀតក៏ឃើញសត្វឆ្លួសស៊ីស្មៅនៅកន្លែងនោះដដែលគាត់បាញ់ម្ដងទៀតតែនៅតែខុសព្រាមនោះគាត់ចាប់ផ្ដើមឆ្ងល់ព្រោះអីគាត់មិនដែលបាញ់សត្វខុសសូម្បីតែម្ដងឡើយហើយគាត់ចាប់ផ្ដើមនិយាយថាអញបាញ់សត្វមិនដែលខុសទេឲ្យតែអញទាញធ្នូបាញ់សត្វមិនដែលរត់រួចជីវិតឡើយបន្ទាប់នោះគាត់ក៏មើលឃើញដើមអង្ក្រងហើយមានឃើញដើមបញ្ញាក្អែកនៅទីនោះគាត់គិតថាប្រហែលជាបញ្ញាក្អែកនេះធ្វើឲ្យគាត់បាញ់ខុសគាត់ក៏យកកាំបិតកាប់បញ្ញាក្អែកនោះចោលស្អែកឡើងនៅថ្ងៃទី3គាត់មកវិញក៏ឃើញសត្វឆ្លួសស៊ីស្មៅនៅទីនោះទៀតពេលនេះគាត់បានបាញ់តែម្ដងក៏ត្រូវហើយសត្វឆ្លួសនោះក៏ស្លាប់ភ្លាមគាត់គិតថាបញ្ញាក្អែកនៅលើដើមអង្ក្រងនេះមានអំណាចឃុំគ្រងសត្វហើយធ្វើឲ្យគាត់បាញ់ខុសចាប់តាំងពីពេលនោះមកក៏មានជំនឿតគ្នាថាបញ្ញាក្អែកនៅលើដើមអង្ក្រងមានអំណាចពិសេសហើយជំនឿនេះបានបន្តរហូតមកដល់សព្វថ្ងៃនេះខ្ញុំបាទម្ចាស់ពេកអាណាចក្រអជ្ជបញ្ញាក្អែក2បើសិនជាពុកម៉ែបងប្អូនត្រូវការជាវនៅបញ្ញាក្អែកពុកម៉ែបងប្អូនអាចតាក់ទងមកកាន់លេខទូរស័ព្ទនេះឬមួយក៏តាមពេកនេះបាន